ันจูบนี้หายให้ไว้ตรึกปลอดคณีดักสันสายเวลีปลอดคณีเตียงกงปงสรอลังรู้ท่านังครูซาวงคมเอาไอ้บองจังជាអ្នកកំណត់បានជួបគ្នាហើយម្ដេចឡើយតម្រូវឲ្យប្រុសគេចាក់មួយកំបិតព្រោះតែចិត្តកំពុងស្រឡាញ់ដូចយកដើមមកជុំក៏តម្រូវឲ្យខ្ញុំចុះចាញ់ឯស្រឡាញ់ក្តីអាណិតត្រូវប្រគល់ឲ្យជន់ទី3សុខចិត្តចាក់ចេញទៅឆ្ងាយដើម្បីអនាគតស្រីពេលដែលគ្មាន